នេះពុកម៉ែបងប្អូនយើងបេះបានល្ហុងមួយទៀតហើយថ្ងៃនេះហើយបេះពីដើមថ្មីថ្មីហ្មងអញ្ចឹងយើងទៅមើលនេះទាំងអស់គ្នាយើងចង់ដឹងថាសាច់ខាងក្នុងវាល្អបានប៉ុណ្ណាប៉ុន្តែរូបរាងវាខាងក្រៅធំណាស់នេះធំជាងខ្ញុំបេះមុនមុនទៀតហើយផ្លែវាអាលងល្អនេះអញ្ចឹងយើងទៅពុះមើលទាំងអស់គ្នាតោះហើយនៅតាមជុំវិញនេះគឺយើងសាបគ្រាប់ដំណាំហើយអស់ហើយយើងរៀបចំដីថ្មីហើយយើងសាបគ្រាប់ដំណាំរួចហើយហើយគៀននេះអីគឺយើងអត់ទាន់នេះទេអត់ទាន់រៀបចំវាទេព្រោះអានេះជាដំណាំចាស់ចាស់ហើយអញ្ចឹងយើងទុកវាសិនគ្រាន់តែញ៉ាំអញ្ចឹងហើយនៅខាងក្រោមនោះមានដំណាំអីផ្សេងផ្សេងហ្នឹងទៅមានតិចតួចតិចតួចគ្រាន់ញ៉ាំខ្លួនឯងយើងមកពុះល្ហុងរបស់យើងវិញបេះមកពីដើមថ្មីថ្មីហ្មងជឿមើលជ័រជ័របច្ចៈទៀតណា OK នេះទឹកយកមកតាមខ្លួនហ្មងកុំឲ្យងើបទៅច្រើនដង OK យើងពុះវាសិនផ្លែល្អទៀតណាហើយធំទៀតអូនេះសម្រាប់ខ្ញុំចិត្តញ៉ាំសាច់ប៉ុណ្ណឹងខ្ញុំអត់ចូលចិត្តទុំជោខ្លាំងទេញ៉ាំអញ្ចឹងឆ្ងាញ់យើងខ្លះសេក៏បានអីក៏បាននេះបើកមើលសិនអូសាច់គេក្រាស់ល្អតាប៉ុន្តែមកចំហៀងមកចំហៀងវាធ្ងន់ណាស់ណាខ្ញុំអត់ដឹងថាល្ហុងនេះខ្ញុំគិតថាប្រហែលជា2គីឡូឯដឹងធ្ងន់ណាស់ណានេះសាច់វាល្អមែនតើផ្ទះខ្ញុំនិយាយទៅសម្បូររបស់ធម្មជាតិណាប៉ុន្តែវាមិនមានច្រើនទេវាមានតិចតួចតិចតួចអញ្ចឹងណាផ្លែផ្លែវាអត់មានទុំច្រើនទេអូសិនភ្លក់ចង់ដឹងរសជាតិវាមិនពេលខ្លះខ្លាចតែវាល្អអញ្ចឹងហើយប៉ុន្តែវាអត់សូវផ្អែមអីចឹងណាអញ្ចឹងដល់យើងភ្លក់ភ្លក់វាមើលសិននេះដាក់មកសាបបដ ாய் ដោះដោះល្ហុងយើងយកល្ហុងយកទៅដាំទៀតបដ ாய் ចំណេញចិត្តឲ្យអស់គ្រាប់សិននេះអូយពេលទុំអញ្ចឹងស្រួលចិត្តញ៉ាំហ្នឹងនេះចិត្តដោយទៅនេះហើយគឺនេះណែមើលសាច់សាច់ល្ហុងល្អណាញ៉ាំសិនផ្អែមសាច់នេះឆ្ងាញ់ណាស់មាននៅផ្ទះមួយដើមគ្រាន់ទុកញ៉ាំអញ្ចឹងបងបងសាច់នេះខ្ញុំញ៉ាំល្មមល្មមបានទេខ្លាចខ្លាចកាមេរ៉ាមែនខ្ញុំគាត់វាយខ្ញុំ bye bye បងប្អូន។